ស្រីអូនអគ្គនាយិកាក្រុមហ៊ុនសម្រស់ធម្មជាតិត្រីអ្នកស្រវឹងស្រាបើកឡានបុកឡានរបស់នាងអស់ពីរគ្រឿងខូចខាតធ្ងន់ធ្ងរនិងកង់3មួយគ្រឿងប៉ុន្តែបែរជាត្រូវនាងជាអ្នកចាញ់ថ្លៃខូចខាតឲ្យកង់3ទៅវិញ មានការភ្ញាក់ផ្អើលជាថ្មីម្ដងទៀតក្រោយពីម្ចាស់ផលិតផលដ៏ល្បីឈ្មោះគឺអ្នកនាងស្រីអូនបានបង្ហោះលើបណ្ដាញសង្គម Facebook របស់នាងអំពីគ្រោះថ្នាក់ចរាចរណ៍ដែលរថយន្តមួយបើកមិនប្រយ័ត្នទៅបុកកង់3ហើយក៏ជ្រុលមកបុកឡានទាំងពីររបស់នាងឲ្យខូចខាតយ៉ាងធ្ងន់ធ្ងរ ជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះក៏ត្រូវបានជន់រងគ្រោះអ្នកនាងស្រីអូនបានចេញមុខបញ្ជាក់ឲ្យដឹងថាឡានទាំងពីររបស់អ្នកនាងដែលត្រូវគេបុកនោះគឺឡានមួយម៉ាក LUCY 507និងមួយគ្រឿងទៀតម៉ាក LAND CRUISER ដែលប៉ាន់ស្មានតម្លៃខូចខាតអស់ប្រហែលជា3ម៉ឺនដុល្លារប៉ុន្តែក្នុងបញ្ហានេះអ្នកនាងមិនដេញដោលក៏ដូចជាទាមទារសំណងអ្វីពីម្ចាស់ឡានបង្កនោះទេ គ្រាន់តែចង់សុំឲ្យម្ចាស់ឡាននោះដោះស្រាយជាមួយនឹងម្ចាស់កង់3ដែលបានបុកត្រូវនឹងទីឲ្យចេញថ្លៃខូចខាតដល់ម្ចាស់កង់3នោះចំនួន3,000ដុល្លារតែប៉ុណ្ណោះ ក៏ប៉ុន្តែម្ចាស់ឡានបង្កបែរជាមិនព្រមសងហើយចូលខ្លួនដោះស្រាយដោយលើកអាងថាខ្លួនមានខ្សែធំហើយក៏បើកឡានចេញទៅបាត់ដោយឃើញអាណិតម្ចាស់កង់3ដែលកំពុងតែក្រខ្សត់ហើយមានកូនឈឺនៅមន្ទីរពេទ្យទៀតនោះអ្នកនាងស្រីអូនក៏បានចេញខ្លួនធានាថានឹងចេញសងជំនួសឡានដែលបានបង្កនោះដោយថានឹងទិញកង់3ថ្មីជូនទៅដល់ម្ចាស់កង់3នោះផងដែរ អ្នកនាងស្រីអូនឬក៏អ្នកខ្លះហៅថានារីចិត្តធម៌ដែលនាងតែងតែសម្ដែងចេញនៅកាយវិការដ៏គំរូមួយទាក់ទងទៅនឹងការជួយសង្គ្រោះអ្នកដែលចាទូរគុណអត់ឃ្លានជាពិសេសក្មេងៗដែលកំពុងតែរងគ្រោះបែកបាក់គ្រួសារនៅក្នុងមណ្ឌលកុមារកំព្រានាងតែងតែអាណិតស្រណោះស្រឡាញ់និងជួយបីបាច់ថែរក្សាពួកគេ ទោះយ៉ាងដូចជានៅក្នុងចាហេតុការណ៍គ្រោះថ្នាក់នេះដោយសារតែក្តីអាណិតចាចំពោះអំកង់3ដែលត្រូវបានខូចខាតកង់3ហើយត្រូវរបួសទៀតនោះក៏ជាអ្នករ៉ាប់រងសងចំនួនតែម្ដងដោយសារតែអ្នកបង្កហេតុហ្នឹងគឺថាគាត់បានចារត់គេខ្លួនបាត់ទៅហើយចាអត់ចូលខ្លួនមកដោះស្រាយនោះទេ ចាអញ្ចឹងនេះគឺជារឿងរ៉ាវមួយថ្មីថ្មីនេះឯងចាដែលកើតឡើងទៅលើចាស្រីអូនដែលជាម្ចាស់ហាងសម្រាប់ធម្មជាតិអញ្ចឹងរឿងរ៉ាវគឺត្រូវបានចាចប់សពគ្រប់ហើយតាមរយៈចាការបង្ហាញជូនរបស់អ្នកនាងដែលអ្នកនាងជាអ្នករ៉ាប់រងទៅដល់ការខូចខាតរបស់អំកង់3ចា